បាទសូមស្វាគមន៍បងប្អូនសិក្សានុសិស្សថ្នាក់ទី7ទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងមកបន្តនៅមេរៀនយើងបន្តទៀតដែលថ្ងៃនេះយើងនឹងសិក្សាទៅលើទំព័រទី16បាទអញ្ចឹងយើងសិក្សាទៅលើទំព័រទី16ត្រង់ចំណុច to be to be the school around the world a world of school បាទអញ្ចឹងយើងមើលនៅលើជីវភាពរបស់យើងទាំងអស់គ្នាណាបាទអញ្ចឹងមុននឹងយើងចូលទៅដល់ចំណុចនោះអញ្ចឹងយើងសិក្សាទៅលើ vocabulary របស់យើងសិនគឺ vocabulary យើងប្រែថាពាក្យកន្លឹះវគ្គស័ព្ទនិងពាក្យជាភាសាខ្មែររបស់យើងបាទអញ្ចឹងដូចជាពាក្យ England យើងប្រែថាប្រទេសអង់គ្លេស lots of បាទ lots of យើងប្រែថាច្រើនspecial គេ special បើថាពិសេសបាទ picture យើងប្រែថារូបភាពឬក៏រូបថត classmate យើងប្រែថាមិត្តរួមថ្នាក់ classroom បាទ classroom គឺយើងប្រែថាថ្នាក់រៀន sister គឺបងប្អូនស្រី brother គឺបងប្អូនប្រុសបាទយើងហៅថា brother sister អូខេអញ្ចឹងយើងចូលទៅចំណុចមេរៀនរបស់យើងតែម្ដងបាទអញ្ចឹងចំណុចមេរៀនរបស់យើងគឺយើងនឹងសិក្សាទៅលើ 2A បាទ to be អញ្ចឹងយើងបញ្ចប់រួចហើយគឺ 2A អញ្ចឹងយើងចូលមកដល់ 2B school around the world អន្តរសាលានៅជុំវិញពិភពលោកអញ្ចឹងដែលមានថា a world of school ណាពិភពនៃសាលាមួយបាទ a world of school យើងប្រែថាពិភពនៃសាលាមួយបាទអញ្ចឹងយើងក្រឡេកមើលទៅលើរូបភាពរបស់យើងគឺមាន A B C D បាទមាន A B និង C D អញ្ចឹងយើងទៅមើលលេខ1គេថា number 1 number 2 number 3 ហើយនិង number 4អញ្ចឹងយើងនឹងសិក្សាទៅលើអត្ថបទនឹងមួយទាំងអស់គ្នាបាទអញ្ចឹងយើងក៏លេខមើលនៅចំណុចទី1សិនគឺ look at the picture number 1 look at the picture បានថាឲ្យយើងក្រឡេកមើលរូបភាព where are they from តើពួកគេមកពីណាបាទតើពួកគេមកពីណាចៃយើង just guess បាទ just guess ឲ្យយើងនឹងគ្រាន់តែធ្វើការទស្សន៍ទាយយើងធ្វើការទស្សន៍ទាយនៅធម្មតាបាទ guess នេះយើងប្រែថាទស្សន៍ទាយយើងឲ្យធ្វើការទស្សន៍ទាយណាបាទអញ្ចឹងយើងចូលទៅអត្ថបទរបស់យើងតែម្ដងអញ្ចឹង number 1 number 2 number 3 និង number 4បាទអញ្ចឹងយើងអានហើយយើងបកប្រែទាំងអស់គ្នាកុំឲ្យយូរបាទអញ្ចឹង number 1 Hi my name is Farah បាទថាសួស្តីឈ្មោះរបស់ខ្ញុំគឺ Farah am 15បាទថាខ្ញុំអាយុ13ឆ្នាំ I live in Kuala Lumpur in Malaysia បាទបានន័យថាខ្ញុំរស់នៅ live នេះខ្ញុំប្រែថាខ្ញុំរស់នៅ I live ខ្ញុំរស់នៅក្នុងទីក្រុង Kuala Lumpur ប្រទេសម៉ាឡេស៊ីបាទប្រទេសម៉ាឡេស៊ីទីក្រុង Kuala Lumpur I love my school បាទថាខ្ញុំស្រឡាញ់សាលារបស់ខ្ញុំ There is a library បាទថាមានបណ្ណាល័យមួយ There are lots of books បាទថាមានសៀវភៅជាច្រើន I love books បាទថាខ្ញុំចូលចិត្តសៀវភៅខ្ញុំពេញចិត្តសៀវភៅខ្ញុំស្រឡាញ់សៀវភៅបាទអញ្ចឹងយើងចូលមក number 2គឺ my name is Jai បាទ my name is Jai I'm from England ថាឈ្មោះរបស់ខ្ញុំគឺចៃបាទ I'm from England ខ្ញុំមកពីប្រទេសអង់គ្លេស from យើងប្រែថាមកពីបាទ England ប្រទេសអង់គ្លេស am 11 years old ខ្ញុំមានអាយុ11ឆ្នាំ at my school
we have a football field បាទនៅសាលារបស់ខ្ញុំនឹងមានទីលានបាល់ទាត់មួយ I love football ណាខ្ញុំស្រឡាញ់បាល់ទាត់បាទខ្ញុំស្រឡាញ់បាល់ទាត់គាត់ចូលចិត្តបាល់ទាត់ I play with my classmate ខ្ញុំលេង play ខ្ញុំប្រែថាលេង with my classmate បាទខ្ញុំលេងជាមួយមិត្តរួមថ្នាក់របស់ខ្ញុំ see you later បាទ see you later នេះថាជួបគ្នាពេលក្រោយអូខេអញ្ចឹងយើងមក number 3 គឺ hello ណា hello Tuesday my name is Nita ឈ្មោះរបស់ខ្ញុំគឺ Nita am 15 years old I am 15ខ្ញុំមានអាយុ13ឆ្នាំ I come from Cambodia ខ្ញុំមកបាទនេះ I come from ខ្ញុំមកពីប្រទេសកម្ពុជា My school doesn't have a library or a football field អត្ថសាលារបស់ខ្ញុំមិនមានបាទ doesn't នេះយើងប្រែថាមិនមានបណ្ណាល័យឬក៏ទីលានបាល់ទាត់ទេបាទអញ្ចឹងនៅសាលារបស់គាត់ហ្នឹងអត់មានបណ្ណាល័យនិងទីលានបាល់ទាត់ទេ But I love my school ប៉ុន្តែខ្ញុំចូលចិត្តសាលារបស់ខ្ញុំ It is very special បាទវាពិសេសខ្លាំងណាស់វាគឺពិសេសខ្លាំងណាស់ special ពិសេស very ល្អខ្លាំងបាទអញ្ចឹងពិសេសខ្លាំង because it is on a lake បាទបានន័យថាពីព្រោះវានៅលើបឹងអញ្ចឹងសាលានៅលើបឹងបាទ This my sister and I in the picture មានរូបភាពអាមានប្អូនស្រីខ្ញុំហើយនឹងខ្ញុំនឹងនៅក្នុងរូបភាពនៅក្នុងរូបថតអញ្ចឹងបាទអញ្ចឹង number 4 Hi my name is Victoria បាទសួស្តីឈ្មោះរបស់ខ្ញុំគឺ Victoria I am from Canada and am 11 years old បាទដែលខ្ញុំមកពីប្រទេសកាណាដាហើយខ្ញុំនឹងមានអាយុ11ឆ្នាំ This my picture of me in my classroom នេះគឺជារូបភាពរបស់ខ្ញុំបាទថារូបថតនៃខ្ញុំរូបថតរបស់ខ្ញុំនឹងនៅក្នុងបន្ទប់របស់ខ្ញុំបាទនេះគឺជារូបថតនៅក្នុងបន្ទប់របស់ខ្ញុំ I love my classmate បាទ classmate យើងប្រែថាមិត្តរួមថ្នាក់ខ្ញុំចូលចិត្តមិត្តរួមថ្នាក់របស់ខ្ញុំ There are a lot of computers បាទ in my classroom តែមានកុំព្យូទ័រជាច្រើននៅក្នុងថ្នាក់រៀនរបស់ខ្ញុំ There for computers បាទអានយើងអានកុំព្យូទ័រក៏បានកុំព្យូទ័រក៏បានបាទអញ្ចឹងមានកុំព្យូទ័រចំនួន4 I like game on the computer ខ្ញុំចូលចិត្តណា like នេះយើងប្រែថាចូលចិត្តខ្ញុំចូលចិត្តលេងហ្គេមនៅលើកុំព្យូទ័របាទអញ្ចឹងសម្រាប់មេរៀននេះបើសិនជាមានការខុសឆ្គងយ៉ាងណានោះក៏សូមខន្តីនិងអភ័យទោសពីសំណាក់បងប្អូនសិក្សានៅសាសនាទី7ទាំងអស់គ្នាឬក៏បងដែលមានចំណេះជំនាញខ្លាំងទៅលើការសិក្សានៅភាសាអង់គ្លេសនេះអញ្ចឹងបើមានការខុសឆ្គងយ៉ាងណានោះចូលរួមជួយកែតម្រូវទាំងអស់គ្នាបាទភាសាជាប្អូនក៏មិនរៀនបានខ្ពស់អ្វីដែរគឺត្រឹមតែថ្នាក់ទី12ទេបាទអញ្ចឹងបងប្អូនធ្វើឡើងគឺដើម្បីរំលឹកនៅមេរៀននិងដើម្បីបង្កើននូវចំណេះដឹងខ្លួនឯងខ្លះបង្រៀនដល់បងប្អូនសិក្សានៅសិស្សទាំងអស់ខ្លះដែលមិនទាន់ចេះភាសាអង់គ្លេសសោះបាទអញ្ចឹងក៏សូមអរគុណនិងសូមគោរពលា